សូមស្វាគមន៍មកកាន់ថង Flash News សម្តេចនាយកហ៊ុនសែនដឹកនាំគណៈប្រតិភូគោរពវិញ្ញាណខណ្ឌសពអាយដាមមួយយានភូត្រុងសម្តេចអគ្គមហាសេនាបតីនាយកហ៊ុនសែនប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាបានដឹកនាំគណៈប្រតិភូគោរពវិញ្ញាណខណ្ឌសពអាយដាមមួយយានភូត្រុងអគ្គលេខាធិការមជ្ឈមបកកុម្មុយនីសវៀតណាមនាព្រឹកថ្ងៃទី25ខែកក្កដាឆ្នាំ2024នៅសាធារណរដ្ឋសង្គមនិយមវៀតណាមសម្តេចអគ្គមហាសេនាបតីនាយកហ៊ុនសែនប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាក៏បានជួបពិភាក្សាការងារជាមួយអាយដាមតូលិបប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនិងអញ្ជើញពិសាអាហារថ្ងៃត្រង់រៀបចំទទួលដោយអាយដាមប្រធានរដ្ឋវៀតណាមក្នុងខណៈដែលសម្តេចតេជោដឹកនាំគណៈប្រតិភូប្រសិទ្ធិអញ្ជើញគោរពវិញ្ញាណខណ្ឌសពអាយដាមមួយយានភូត្រុងអគ្គលេខាធិការគណៈកម្មាធិការមជ្ឈមបកកុម្មុយនីសវៀតណាមនៅរដ្ឋធានីហាណូយតុលាការឃុំខ្លួនបដាសនថ្នាក់ដឹកនាំការិយាល័យប្រឆាំងគ្រឿងញៀនខេត្តស្ទឹងត្រែង3នាក់និងបាក់ពួក6នាក់ករណីជួញដូរគ្រឿងញៀនប្រធានការិយាល័យនិងអនុប្រធានការិយាល័យប្រឆាំងគ្រឿងញៀនខេត្តស្ទឹងត្រែងនិងបាក់ពួក6នាក់ទៀតត្រូវបានតុលាការខេត្តឃុំខ្លួនបដាសន់នៅពន្ធនាគារដោយត្រូវដាក់ឲ្យឋិតក្រោមការពិនិត្យពីបទជួញដូរគ្រឿងញៀនតាមសេចក្តីប្រកាសព័ត៌មានរបស់សាលាដំបងខេត្តស្ទឹងត្រែងនៅថ្ងៃម្សិលមិញបានបញ្ជាក់ថានៅក្នុងចំណោមជនត្រូវចោទទាំង9នាក់នោះរួមមានជនត្រូវចោទម្នាក់ជានាយការិយាល័យប្រឆាំងគ្រឿងញៀនចោទពីបទជួញដូរចាត់ចែងឲ្យប្រព្រឹត្តដោយខុសច្បាប់នៅសារធាតុញៀនព្រមទាំងប្រព្រឹត្តអាវុធខុសច្បាប់ប្រព្រឹត្តទៅនៅភូមិរាជានុគោលសង្កាត់ស្ទឹងត្រែងក្រុងស្ទឹងត្រែងកាលពីថ្ងៃទី21ខែកក្កដាឆ្នាំ2024ចំណែកជនត្រូវចោទ2នាក់ជានាយរងការិយាល័យប្រឆាំងគ្រឿងញៀនខេត្តជាប់ចោទពីបទសំកំណត់ជួញដូរដោយខុសច្បាប់នៅសារធាតុញៀនប្រព្រឹត្តទៅនៅមូលដ្ឋានជាមួយគ្នាកាលពីថ្ងៃទី17ខែកក្កដាដែលជនត្រូវចោទ6នាក់ទៀតជាប់ចោទពីបទលួចកាន់កាប់អាវុធកែច្នៃនិងជួញដូរចាត់ចែងឲ្យប្រើប្រាស់រសាទុកនិងដឹកជញ្ជូនដោយខុសច្បាប់នៅសារធាតុញៀនប្រព្រឹត្តទៅនៅចំណុចស្រែសំគងភូមិស្រែពោសង្កាត់ស្រះឫស្សីក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងកាលពីថ្ងៃទី17ខែកក្កដាក្រសួងនឹងធ្វើអធិការកិច្ចលើប្រតិបត្តិការឯកជនផលិតទឹកស្អាតចំនួន93ទីតាំងអាយដាមហែមវ៉ាន់ឌីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានជំរុញឱ្យប្រតិបត្តិការផ្គត់ផ្គង់ទឹកស្អាតទាំងអស់ពង្រឹងបន្ថែមទៀតនូវប្រសិទ្ធភាពនៃការផ្តល់សេវាផ្គត់ផ្គង់ទឹកស្អាតប្រកបដោយគុណភាពសុវត្ថិភាពនិរន្តរភាពនិងតម្លៃសមរម្យអាយដាមហែមវ៉ាន់ឌីបានលើកឡើងបែបនេះនៅក្នុងវេទិកាទឹកស្អាតកាលពីថ្ងៃម្សិលមិញបើយោងតាមលទ្ធផលអធិការកិច្ចនឹងការផ្ដល់វិញ្ញាបនបត្រអនុញ្ញាតដំណើរការផ្គត់ផ្គង់ទឹកស្អាតរបស់អគ្គនាយកដ្ឋានទឹកស្អាតនៃក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានបង្ហាញថានៅក្នុងចំណោមប្រតិបត្តិការឯកជនដែលត្រូវបានចុះធ្វើអធិការកិច្ចចំនួន245គិតត្រឹមថ្ងៃទី15ខែកក្កដាឆ្នាំ2024គឺមានប្រតិបត្តិការឯកជនដែលអនុលោមតាមស្តង់ដារបច្ចេកទេសមានចំនួន31ស្មើនឹង 13% ខណៈប្រតិបត្តិការឯកជនដែលបានផ្ដល់វិញ្ញាបនបត្រអនុញ្ញាតដំណើរការផ្គត់ផ្គង់ទឹកស្អាតមានភ្ជាប់លក្ខខណ្ឌឲ្យកែសម្រួលមានចំនួន159ដែលស្មើនឹងប្រមាណ 65% ចំណែកប្រតិបត្តិការឯកជនដែលមិនទាន់អាចផ្ដល់វិញ្ញាបនបត្រអនុញ្ញាតដំណើរការផ្គត់ផ្គង់ទឹកស្អាតជូនបានមានចំនួន55ដែលស្មើនឹង 22%កិត្តិកម្មឆောင်းមាសទី1ឆ្នាំ2024នេះដំណរបណ្ដាញផ្គត់ផ្គង់ទឹកស្អាតដែលទៅដល់ក្នុងផ្ទះគ្រួសាររបស់ពលរដ្ឋ
បានសម្រាប់ជាង 1,370,000 ដំណរខណៈចំនួនគ្រួសារសរុបទូទាំងប្រទេសមានប្រមាណជា 3,550,000 ក្នុងផ្ទះដែលសន្មត1ដំណរស្មើនឹង1ក្នុងផ្ទះគ្រាដែលផែនការមេស្ដីពីការផ្គត់ផ្គង់ទឹកស្អាតគ្រោងសម្រាប់គោលដៅឲ្យបាន 100% នៅក្នុងឆ្នាំ2030ខាត់ខ្លួនចៅលួចកាប់ចេកនិងត្រយងចេកបែកចេញជារឿងធ្លាប់លួចម៉ូតូច្រើនដងនគរបាលស្រុកស្អាងសហការនឹងប៉ុស្តិ៍រដ្ឋបាលឃុំកោះខែបានបញ្ជាក់ថាជនសង្ស័យជាមុខសញ្ញាលួចយ៉ាងសកម្មនិងប្រើប្រាស់គ្រឿងញៀនត្រូវបានចាប់ខ្លួនកាលពីថ្ងៃម្សិលមិញនៅម៉ោងប្រមាណជា 9:10 នាទីនៅចំណុចចុងព្រែកចិនស្ថិតនៅក្នុងភូមិទេពអជូនឃុំកោះខែស្រុកស្អាងខេត្តកណ្ដាលជនសង្ស័យមានឈ្មោះថៃច័ន្ទមករាហើយខ្មុកភេទប្រុសអាយុ16ឆ្នាំជនជាតិខ្មែរមករបបមិនពិតប្រាកដមានទីលំនៅនៅភូមិស្វាយជួរឃុំកោះខែស្រុកស្អាងខេត្តកណ្ដាលជនសង្ស័យរកឃើញមានសារធាតុញៀនជាមួយគ្នានេះសមត្ថកិច្ចក៏បានរឹបអូសវត្ថុតាងមានដូចជាផ្លែចេក27ស្និតកាំបិតផ្គាក់1មានផ្លែដែកនិងដងឈើប្រវែងជា6សង់ទីម៉ែត្រសមត្ថកិច្ចបានបញ្ជាក់ថាជនសង្ស័យជាមនុស្សប្រើប្រាស់គ្រឿងញៀនជាប្រចាំហើយតែងតែដើរលួចត្រយងចេកនិងផ្លែចេកម៉ូតូនិងលួចម៉ាស៊ីនបូមទឹករបស់ប្រជាពលរដ្ឋទុកនៅក្នុងដីចម្ការនិងលួចបូមប្រេងម៉ាស៊ូតនៅក្នុងម៉ាស៊ីនរបស់ពលរដ្ឋទុកនៅដីចម្ការនៅក្នុងឃុំកោះខែជាញឹកញាប់ផងដែរសេវាកម្មឡូរីរបស់អាយដាមមុងរធីនឹងបើកជាផ្លូវការនៅចុងសប្តាហ៍នេះសេវាកម្មឡូរីដែលមានផ្លូវដែក2ខ្សែទៅមកប្រវែងជិត10គីឡូម៉ែត្រនៅតំបន់រមណីយដ្ឋានអភិវឌ្ឍកសិទេសចរមុងរធីនឹងដាក់សម្ពោធជាផ្លូវការនៅថ្ងៃអាទិត្យទី28ខែកក្កដាខាងមុខនេះបន្ទាប់ពីបើកសាឡបងឲ្យភ្ញៀវទេសចរជិះកំសាន្តកាលពីចុងសប្តាហ៍រួចមកឡូរី2ខ្សែនេះស្ថិតនៅក្នុងតំបន់រមណីយដ្ឋានអភិវឌ្ឍកសិទេសចរមុងរធីសែនជ័យនៅក្នុងភូមិសំរោងជើងភ្នំឃុំសែនដីនិងភូមិថ្វាយដង្គំភូមិដូនអាត់ឃុំស្គូក្នុងស្រុកសំរោងទងខេត្តកំពង់ស្ពឺអ្នកអង្គាមុងរធីបានបង្ហោះតាមបណ្ដាញសង្គម Facebook ផ្លូវការថានៅពេលជិះឡូរីភ្ញៀវជាតិនិងអន្តរជាតិនឹងបានគយគន់មើលទេសភាពព្រៃភ្នំព្រមទាំងបានស្រូបយកខ្យល់អាកាសដ៏បរិសុទ្ធព្រោះផ្លូវរត់ឡូរីបានសាងសង់ឆ្លងកាត់ជ្រោះជ្រលងដងអូឡើងចុះជាច្រើនកន្លែងពិសេសគឺមានរូងក្រោមដីចំនួន3កន្លែងផងដែរសូមអរគុណចំពោះការគាំទ្រហងមាស Flash News